ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមានម្ហូបថ្មីមកចែកជូនបងប្អូនទាំងអស់គ្នាទៀតហើយណាម្ហូបថ្មីមួយមុខនេះគឺធានាថាអស់បាយទាំងឆ្នាំតែម្ដងភ្លេចខ្លួនគឺអស់បាយទាំងឆ្នាំតែម្ដងឥឡូវនេះតោះយើងទៅធ្វើទាំងអស់គ្នាតើនាងខ្ញុំធ្វើអ្វីបងប្អូនចាថ្ងៃនេះគឺនាងខ្ញុំមានប្រហុកកញ្ច្រាំបងប្អូនណាប្រហុកកញ្ច្រាំគល់ស្លឹកគ្រៃអញ្ចឹងគ្រឿងផ្សំរបស់វាគឺមានដូចជាសាច់ជ្រូកកញ្ច្រាំប្រហុកស្គរស្លឹកគ្រៃពងទាខ្ទឹមក្រហមខ្ទឹមសការ៉ុតហើយនិងត្រីប្រម៉ាបន្តិចបងប្អូនណាដាក់ត្រីប្រម៉ាចូលបន្តិចគឺកាន់តែមានរសជាតិឆ្ងាញ់បងប្អូនហើយគឺមានស្លឹកក្រូចស្រោចស្លឹកខ្ទឹមម្ទេសហើយនិងប៉េងប៉ោះឥឡូវនេះគឺនាងខ្ញុំបានចិញ្ច្រាំរួចរាល់ហើយនៅសល់តែស្លឹកក្រូចស្រោចដែលមិនទាន់បានហាន់ឥឡូវនេះខ្ញុំមកចាប់ផ្ដើមហាន់ស្លឹកក្រូចស្រោចឲ្យម៉ត់បងប្អូនបន្ទាប់មកគឺខ្ញុំដកឆ្អឹងធនុងកដាចេញសិនទើបខ្ញុំយកមកហាន់ណាបងប្អូនហើយបន្ទាប់មកគឺខ្ញុំដាក់ម្ទេសហាន់វាស្ដាងស្ដាងប្រឆិតបងប្អូនដើម្បីឲ្យនាងខ្ញុំជៀនទៅវាចូលជាតិគ្នាល្អហើយញ៉ាំចំមួយម៉ាត់គឺទូចបងប្អូនបន្ទាប់មកគឺហាន់ស្លឹកខ្ទឹមបងប្អូនស្លឹកខ្ទឹមគឺនាងខ្ញុំហាន់រៀងម៉ត់ម៉ត់បន្តិចណាបងប្អូនចង់កាត់វែងក៏បានដែរតែនាងខ្ញុំគឺហាន់រៀងម៉ត់បន្តិចបន្ទាប់មកគឺនាងខ្ញុំដាក់ជាមួយនឹងពេញប៉ោះមួយចំហៀងបងប្អូនដែលសារប្រហុករបស់ខ្ញុំជៀនតែពីបន្ទះទេបងប្អូនអញ្ចឹងគឺខ្ញុំដាក់ពេញប៉ោះចំនួនម្ជូរបងប្អូនណាចំនួនម្ជូរកសាំងឬមួយក៏ម្ជូរមកជូរអំបិលបងប្អូនអញ្ចឹងគឺខ្ញុំយកពេញប៉ះចំនួនដែលសារនៅផ្ទះមានតែពេញប៉ះបងប្អូនហើយគ្រឿងផ្សំរបស់យើងគឺដូចនាងខ្ញុំបានដាក់នៅខាងមុខអញ្ចឹងបងប្អូនគឺខ្ញុំបានធ្វើរួចរាល់អស់ហើយឥឡូវនេះគឺខ្ញុំចាប់ផ្ដើមមកលាយវាបញ្ចូលគ្នាណាមានប្រហុកមានត្រីប្រម៉ាបន្តិចបងប្អូនណាហើយនាងខ្ញុំបានចិញ្ច្រាំវាម៉ត់ហើយទាំងសាច់ជ្រូកទាំងអីបងប្អូនណាទាំងការ៉ុតទាំងពេញប៉ោះការ៉ុតគឺឈូសវាខ្លីៗបងប្អូនឥឡូវនេះយើងចាប់ផ្ដើមមកលាយគ្រឿងបងប្អូនលាយវាច្របល់ចូលគ្នាហើយណាបងប្អូនណាគឺងាយហើយក៏លឿនដែរបងប្អូនគ្រាន់តែគ្រឿងក្រៅរៀងច្រើនបន្តិចបងប្អូនសម្រាប់ប្រហុកកញ្ច្រាំមួយមុខនេះគឺគ្រឿងក្រៅគឺមានច្រើនណាបងប្អូនតែបើរសជាតិវិញគឺធានាថាញ៉ាំហើយគឺអស់បាយទាំងឆ្នាំតែម្ដងបងប្អូនឥឡូវនេះនាងខ្ញុំចាប់ផ្ដើមដាក់វាចូលក្នុងចានតែមួយហើយបងប្អូនណាគ្រឿងទាំងអស់គឺយើងបានដាក់ចូលក្នុងចានតែមួយបន្ទាប់មកគឺនាងខ្ញុំដាក់ជាមួយនឹងពងទា2គ្រាប់បងប្អូនណាសម្រាប់ពងទាគឺខ្ញុំដាក់ចំនួន2គ្រាប់បងប្អូនចង់ដាក់3គ្រាប់ក៏បានឬមួយក៏ដាក់លើសនឹងក៏បានដែរបងប្អូនតែខ្ញុំដាក់តែ2គ្រាប់ទេបងប្អូនណាបើបងប្អូនអត់សូវចូលចិត្តពងទាអាចដាក់តែ1គ្រាប់ក៏បានដែរបងប្អូនចាប់ផ្ដើមដាក់ប៊ីចេងជាមួយនឹងស្ករក្រហមចូលណាបងប្អូនប៉ុន្តែបើយើងចំហុយឬមួយក៏អីដាក់ពងទាច្រើនចំហុយទៅបានវាឡើងហើយគេស្អាតបងប្អូនណាហើយក៏ខ្ញុំបន្តមកគឺដល់វគ្គមកជៀនហើយបងប្អូនដាក់តែប៊ីចេងបន្តិចស្ករក្រហមបន្តិចគឺរួចរាល់ហើយបងប្អូនបន្តមកគឺយើងដាក់ឆ្នាំងខ្ទះហើយដាក់ប្រេងចូលយើងចាប់ផ្ដើមយកមកជៀនណាបងប្អូនបងប្អូនជៀនបែបហ្នឹងយើងជៀនបែបហ្នឹងគឺវាមានប្រទះដូចជាត្រីប្រម៉ាជៀនអញ្ចឹងបងប្អូនប៉ុន្តែវារសជាតិវាមានប្រហុកមានត្រីប្រម៉ាគឺឆ្ងាញ់បែបផ្សេងណាបងប្អូនបងប្អូនអាចសាកល្បងបានគឺរសជាតិគឺឆ្ងាញ់ជាប់ចិត្តតែម្ដងធ្វើរបៀបនេះបងប្អូនណាឥឡូវនេះត្រីប្រម៉ាប្រហុក
ចៀនរបស់យើងគឺរួចរាល់ហើយបងប្អូនណាចំណាំត្រីប្រមាចៀនប្រហុកចៀនបងប្អូនបងប្អូនចង់យកទៅអាំងក៏បានចង់យកទៅចៀនក៏បានចង់យកទៅចំហុយក៏បានដែរបងប្អូនណាតែសម្រាប់ខ្ញុំនោះគឺខ្ញុំចូលចិត្តចៀនបងប្អូនហើយសម្រាប់បន្លែវិញបងប្អូនរើសតាមចំណូលចិត្តនេះខ្ញុំចូលចិត្តបែបណាខ្ញុំធ្វើបែបហ្នឹងអញ្ចឹងបងប្អូនចូលចិត្តបន្លែច្រើនជាងហ្នឹងទៀតបងប្អូនអាចដាក់តាមចំណូលចិត្តបានណាកុំភ្លេចធ្វើញ៉ាំទាំងអស់គ្នាណាបងប្អូន